ពាក្យថាដាស់ស្មារតីជាតិគឺពិតជាមានតម្លៃមួយដែលរំលឹកទៅដល់ការភ្ញាក់រលឹកស្រឡាញ់និងការថែរក្សាវប្បធម៌ក៏ដូចជាការរួមចំណែកអភិវឌ្ឍសង្គមជាតិ។ ក្នុងនាមជាយុវជនយើងអាចដាស់ស្មារតីជាតិនិងបង្ហាញសេចក្តីស្រឡាញ់ចំពោះជាតិមាតុភូមិតាមរយៈសកម្មភាពជាក់ស្ដែងជាច្រើន។ ទី1 ការពង្រឹងសមត្ថភាពនិងចំណេះដឹងអភិវឌ្ឍខ្លួនឯងអត់ឈប់ឈរ។ ជាតិមួយខ្លាំងលុះត្រាតែធនធានមនុស្សនៅក្នុងជាតិជំនាញនិងមានសមត្ថភាព។ ការក្រេបជញ្ជក់ចំណេះដឹងបច្ចេកវិទ្យានិងជំនាញច្បាស់លាស់គឺជារបងការពារនិងស្ថាបនាជាតិដ៏រឹងមាំ។ យល់ដឹងអំពីប្រវត្តិសាស្ត្រការយល់ដឹងអំពីឫសគល់ភាពរុងរឿងនិងការលះបង់របស់ដូនតាធ្វើឲ្យយើងស្គាល់ពីតម្លៃនៃសន្តិភាពនិងឯករាជ្យភាពដែលកំពុងមាននៅក្នុងដៃ។